ព្រះអង្គបានបញ្ជាសំឡេងកបងអញ្ញាលីនមស្ការទីដៃចម្ពោះជំបីនៃបត្រាដតដោយសេចក្តីគោរពក្តីកក្រានៃគពងគពូជាបន្តទៅទៀតនេះខ្ញុំបកករណានឹងលើកនៅជាដកជាបន្តទៅទៀតឈ្មោះថាកោអកៈជាដកនៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់គង់នៅក្នុងវត្តជាតពុន ជារាមរបស់អនាតបណ្ឌិកសេដ្ឋីទៀតក្រុងសាវត្ថីនាសម័យនោះឯងមានភិក្ខុមួយព្រះអង្គដែលលោកបានពោពាក្យមុសាទៅបានព្រះសម្មាសម្ពុទ្ធបរមគ្រូដឹងរឿងរ៉ាវនេះទៅព្រះអង្គទ្រង់តេះដៀរភិក្ខុនឹងហើយភិក្ខុនឹងវាចាកការពោពាក្យកុហកសង្រួមប្រព្រឹត្តរវាង ចម្រើនតែនៅក្នុងកុសលធម៌វិញជាប់ជាមួយរឿងរ៉ាវនេះបានព្រះសម្មាសម្ពុទ្ធព្រមគ្រូព្រះអង្គលើកឡើងក្នុងអតីតកាលការប្របាទព្រមត្តសារិសម្បត្តិនគរពារាណសីនៅក្នុងកាលនោះឯងមានជាដលម្នាក់ដែលបានបួសជាតបសតបសនោះបាននិយាយពាក្យមុសាវាទច្រើនមិននិយាយពាក្យពិតអីទេទៅក្នុង ស្រុកមួយនៅក្នុងនគរពារាណសីនឹងឯងក៏មានកណ្ដុំពីរម្នាក់ទៀតដែលឃើញតបសនឹងតែសម្គាល់ថាជាអ្នកបួសដែលសង្រួមជ្រះថ្លាទៅចំពោះតបសនឹងដែលឃើញអិរិយាបថរបស់តបសនឹងមានការសង្រួមយ៉ាងតែជ្រះថ្លាបានសាងនៅបណ្ណសាលាមួយសម្រាប់តបសក្នុងព្រៃហើយ ពរណាឲ្យតបនោះនៅក្នុងបណ្ណសាលានឹងដើម្បីបានជាទីបំពេញនៅបនសម្រាប់កដំពីនឹងឯងដែលជាស្រែបនជាបញ្ញខេតនៅក្នុងកាលនោះកដំពីដោយសេចក្តីជ្រះថ្លាទៅចំពោះតបនោះក៏អត់បានកឹតរឿងរ៉ាវអីផ្សេងទេក៏បានរៀបចំនៅភ័ត្រមានយីគូ មានខាតនិយៈភោជនិយាហាបណ្ឌិតបណ្ឌិតយកទៅទំនុកបំរុងតបសដែលនៅក្នុងបណ្ណសាលារបស់ខ្លួននឹងដោយសេចក្តីជ្រះថ្លាទៅដែលឃើញអាការៈអិរិយាបថរបស់តបសនឹងស្រួមគួរជាទីជ្រះថ្លាហើយគិតថាអ្នកបួសជាអ្នកមានសិលជាទីពឹងសម្រាប់ខ្លួនដែលផ្ញើទានទៅសម្រាប់ទៅក្នុងបរលោកខាងមុខទៅទៀតនោះ នៅក្នុងផ្ទះរបស់កដំពីនឹងឯងមានត្រាប់ច្រើនថ្ងៃមួយហ្នឹងគាត់បានយកនៅមាស 100 ដុំទៅកាន់បណ្ណសាលាហ្នឹងដើម្បីរកកន្លែងកប់ទុកនៅក្នុងដីព្រោះទុកនៅផ្ទះហ្នឹងខ្លាចចោលលួចតែកប់នៅគៀនបណ្ណសាលាហ្នឹងក៏មិនមានអ្នកណាដែលអាចលួចទេព្រោះ មានតែតបសតបសនឹងមិនត្រូវការដែលត្រាប់សម្បត្តិទេចន្តកដំពីនឹងគិតអញ្ចឹងបានកាន់យកនៅមាស 100 ដុំនឹងទៅកាន់បណ្ណសាលានឹងហើយក៏បានសាកសួរទៅតបសនឹងតបសថាអ្នកមិនទុកចិត្តខ្ញុំទេឬខ្ញុំជាអ្នកបួសជាអ្នកមានសិលមិនទៅរំពេយដើម្បីចង់បានត្រាប់សម្បត្តិអ្នកដទៃទេចូលអ្នក កប់ទុកនៅក្នុងទីនេះចុះកដំពីនោះទុកជឿជាក់លើតបសនឹងឯងបានកប់មាស 100 ដុំនឹងឯងទុកនៅគៀនបណ្ណសាលាតបសនឹងតបសនឹងសង្កូដឹងសង្កេតកន្លែងប៉ិតប្រកាសចឹងទៅក៏មានគំនិតកើតឡើងតែបើសិនជាយើងបានត្រាប់របស់កដំពីនឹងទៅអាច ចិញ្ចឹមជីវិតបានមិនលំបាកមិនអីទៀតទេអាចទៅជាកហួសគ្រាវាគ្រប់គ្រងផ្ទះទៅចាយទ្រព្យសម្បត្តិនឹងក្នុងមួយជីវិតមិនអស់ទៅទៀតចន្តែតបសនឹងបានគិតរកនៅវិធីសាស្ត្រយ៉ាងណាដើម្បីកុំឲ្យកដំពីនឹងដឹងហើយបានចិញ្ចាំពីផ្ទះកដំពីនឹងទៅនាំទ្រព្យមាស 100 ដុំនឹងទៅជាមួយទៀត តបសនឹងបានចូលទៅជីកយកមាសរបស់កដំពីនេះទៅដាក់នៅក្នុងផ្លូវបំបែក
ក្លែងខាងចុងនៃបណ្ណសាលាហើយបានលុបបំបាត់ស្នាមមិនឲ្យអ្នកណាឃើញទេនៅក្នុងកន្លែងកប់មាសរបស់កដុំ2ហ្នឹងព្រលឹមឡើងនៅពេលដែលកដុំ2យកនៅចង្ហាន់មកប្រគៀនតបស់ហ្នឹងក៏បានពោរៀបរាប់ថាអាត្មាចូលអាស្រ័យមកនៅជាមួយនឹងអ្នកយូរហើយហើយអ្នកក៏បានទំនុកបំរុងអាត្មានឹងក៏បានច្រើនសពគ្រប់បែបយ៉ាងអាត្មានឹងចង់ទៅនៅក្នុងព្រៃហេមពៀនវិញព្រោះនៅក្នុងស្រុកជាទីកន្លែងនៃប្រជុំទៅដៃពួកគណៈមិនជាទីស្ងាត់ស្រួលមិនស្រួលនៅក្នុងការចម្រើននៃសមណធម៌ទេកដំពីនឹងអត់បានដឹងកិច្ចការរបស់តបោះនឹងទេគាត់ថាអូលោកម្ចាស់កំអាតន់ទៅអីលោកម្ចាស់នៅទីកន្លែងនេះបានមួយរយៈទៀតទៅដើម្បីអនុគ្រោះដល់ខ្ញុំបុត្រភរិយាអ្នកបម្រើនៅក្នុងតកោរបស់ខ្ញុំនឹងបានថ្វាយទៀនចំពោះលោកម្ចាស់ប្រទូជាកដំពីនឹងវយ៉ាងណាក៏តបោះនឹងអត់បាននៅតែព្រោះរៀបចំគម្រោងផែនការហើយក៏យកមាស100ដុំទៅទុកនៅនោះហើយចឹងទៅក៏កដំពីនឹងជូនតបោះនឹងទៅតបោះនឹងក៏បានទៅចឹងទៅក៏ធ្វើកិច្ចមួយនឹកឃើញថាកំឲ្យកដំពីនឹងមានការសង្ស័យពេលបាត់មាសទៅចោតខ្លួនចឹងទៅក៏បានចេញផុតបន្តិចយកស្មៅមួយទៅដាក់លើចដាលើសក់ណាសក់ភ្នួងសក់របស់គាត់ចឹងទៅហើយត្រឡប់មកវិញពេលដែលត្រឡប់មកវិញជួបកដំពីនឹងកដំពីនឹងសួរថាលោកម្ចាស់មិនដាច់ចិត្តចេញអំពីទីនេះទេឬលោកម្ចាស់និមន្តគង់ចោះខ្ញុំកណាទន្ទប់អំរងតទៅទៀតតាបោះនឹងក៏បានពោប្រាប់ទៅកដំពីនឹងវិញថាមានបាសៈមិនមែនអាត្មាមិនដាច់ចិត្តអំពីទីនេះទេប៉ុន្តែអាត្មាទៅជាប់ទៅដោយសក់ជាប់ទៅដោយស្មៅមួយសរសៃនៅលើចដារបស់អាត្មានេះចាអាត្មាយកមកសងវិញដែលឈ្មោះថាសមណៈជាអ្នកបួសនឹងមិនត្រូវកាន់យកទ្រព្យសម្បត្តិអ្នកដទៃដែលគេមិនបានឲ្យដោយកាយវាចាចិត្តនោះទេអញ្ចឹងស្មៅមួយទងនេះជាប់ទៅជាមួយចដារបស់អាត្មាចាអាត្មាត្រឡប់យកមកសងវិញហើយនៅក្នុងកាលនោះនៅពេលដែលតបោះនឹងពោប្រាប់អញ្ចឹងទៅកដំពីនឹងគិតថាអូតបោះជាអ្នកមានសិលជាអ្នកសង្រួមគូជាទីជ្រះថ្លាណាស់សម្បីតែស្មៅមួយសរសៃក៏យកមកឲ្យវិញដែរចឹងទៅក៏ពោរៀបរាប់សពគ្រប់បែបយ៉ាងចឹងទៅក៏កដំពីនឹងជូនតបោះនឹងត្រឡប់ទៅវិញចឹងទៅក្នុងកាលនោះព្រះបរមពុរិស័ទជាឈ្មួញធ្វើដំណើរទៅដើម្បីជួញដូរនឹងឆ្លងកាត់ទីកន្លែងនឹងចូលទៅផ្ទះរបស់កដំពីនឹងឯងសម្រាប់នៅក្នុងផ្ទះកដំពីនឹងព្រះបរមពុរិស័ទសង្កេតមើលទៅតាបោះនឹងដឹងអាការៈលក្ខណៈថាតាបោះនឹងមិនមែនជាតាបោះដែរជាអ្នកសង្រួមពិតប្រាកដទេណាជាអ្នកដែលមានកិច្ចកលណាច្បាស់ជាតបោះនឹងលួចយកទ្រព្យរបស់កដំពីនឹងពិតប្រាកដដែរអញ្ចឹងទៅក៏ព្រះបរមពុរិស័ទសួរទៅកដំពីនឹងថាតបោះនេះអាស្រ័យនៅជាមួយអ្នកឬកដំពីនឹងប្រាប់ទៅព្រះបរមពុរិស័ទថាអាស្រ័យនៅជាមួយខ្ញុំហើយព្រះបរមពុរិស័ទសួរទៅទៀតថាតើតបោះនឹងទៅណាថាត្រឡប់ទៅកាន់ព្រះហេមពៀនវិញចឹងតែក៏ព្រះបរមពុរិស័ទលោកប្រាប់ទៅកដំពីនឹងថាអ្នកមានទុករបស់មានតម្លៃអីឲ្យតបោះនេះឃើញនៅឬទេតបោះនេះប្រកាសជាយកមាសប្រាក់របស់អ្នកទ្រព្យសម្បត្តិរបស់អ្នកទៅមិនខានទេកដំពីនឹងក៏នឹកឃើញថាអូធ្លាប់កប់កំណប់ត្រប់មាស100ដុំនឹងឲ្យតបោះនឹងឃើញអញ្ចឹងព្រះបរមពុរិស័ទថាអ្នកឯងប្រញាប់ទៅមើលកំណប់ត្រប់របស់អ្នកឯងមើល
ក្រុមពីរនឹងទៅដល់ពេលទៅចឹងទៅអត់ឃើញត្រូវឃើញឆ្នាំកោះយកទៅបាត់ចឹងទៅក៏ត្រឡប់ទៅប្រាប់ព្រះបរមពុរិស័ទវិញព្រះបរមពុរិស័ទថាมันមានអ្នកណាក្រៅអំពីតបោះនឹងទេដែលអ្នកឯងទំនប់បំរុងអ្នកឯងជឿជាក់លើតបោះនឹងតបោះនឹងឯងជាអ្នកដែលលួចយកត្រាប់របស់អ្នកឯងមាស100ដុំទៅណាចឹងតែព្រះបរមពុរិស័ទជាមួយនឹងកណ្ដុំពីរនឹងប្រញាប់តាមរកតបោះនឹងណាដល់ពេលតាមរកតបោះនឹងឃើញតបោះនឹងឃើញចាប់ដេញដោសួរទៅឃើញវិច្ចយកនៅមាស100ដុំនឹងទៅពិតប្រកបមែននឹងចឹងបានព្រះបរមពុរិស័ទទាំងកណ្ដុំពីរនឹងឯងឲ្យតបោះនឹងយកមកសងវិញហើយបានពោទុះតេះឌីថាអ្នកឯងធ្វើអិរិយាបថជាការសង្រួមដែលហើយទៅសំបីតែស្មៅមួយតោងអ្នកឯងសុកចិត្តយកត្រឡប់មួយសងមកយើងវិញប៉ុន្តែអ្នកឯងបែរជាប្រព្រឹត្តនៅអំពើទុច្ចរិតណាយកនៅត្រាប់របស់យើងមាសរបស់យើង100ដុំទៅដោយមិនមានអៀនខ្មាស់កដំពីនឹងពូរៀបរាប់ច្រើនអំពីតបោះនឹងតែមិនសមណាធ្វើអញ្ចឹងទេប្រពិតរឿងរ៉ាវបែបនឹងទេសម្ដីក៏ពីរោះសម្លេងនឹងពីរោះអិរិយាបថទន់ភ្លន់គួរជាទីជ្រះថ្លាដែលហើយទៅសម្បីស្មៅជាប់មកតើងនៅលើចដានឹងក៏ត្រឡប់យកមកឲ្យវិញប៉ុន្តែផ្ទុយទៅវិញបែរជាប្រពិតរឿងរ៉ាវបែបនឹងណានាំយកនៅមាស100ដុំទៅដែលមិនជាប់ជំពាក់អីសោះទាំងព្រះបរមពុរិស័ទទាំងកណ្ដុំពីរពោទុះតេះឌីណាតបោះនឹងតបោះនឹងឯងអៀនខ្មាស់ចានទៅត្រូវកណ្ដុំពីរនឹងព្រះបរមពុរិស័ទនឹងបណ្ដិញតបោះនឹងឲ្យចេញចាក់អំពីដែនរបស់ខ្លួនទៅប្រកាសប្រាប់មនុស្សទាំងឡាយនឹងកុំឲ្យតបោះនឹងចូលមកកាន់ដែនរបស់ខ្លួនទៅទៀតនឹងឯងអញ្ចឹងគឺនៅពេលដែលអ្នកទាំងអស់ក្នុងអស់ជីវិតចឹងទៅទៅតាមយថាកម្មរៀងរៀងខ្លួនចឹងទៅបានព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងព្រះអង្គប្រជុំបជាដកនឹងមកក្នុងកាលនោះណាតាបោះអាក្រក់ក្នុងកាលនោះបានមកជាភិក្ខុដែលពោពាក្យកុហកចំណែកបរោះជាបណ្ឌិតនៅក្នុងកាលនោះបានមកជាតថាគតព្រមគ្រូនៃយើងនេះឯងក្នុងពជាដកនឹងឯងចាប់តែប្រពន្ធនឹងឯងសូមអនុមោទនា